Sampon Samana Nesat, Nesat Khmer, Cambodia Krom. Lake Son Son P, Salah Dapram P, Sano Kokoko. Sekde Prakin Nam Neng, Sade Pika Chere Samana Nesat, Toseksa No Prate Thai, Chana Pipon Dapram P. Yung, Sekde Samrat Ne Angprachum, Kalpitkai Tipram Kai Kompe, Chana Pipon Dapram P, Sade Pika Bichun Samana Nesat, Tobato Kaseksa No Prate Thai. តាមសេចក្តីដូចសម្ដេចខាងលើសម្ព័ន្ធសម្មនានិស្សិតនិស្សិតខ្មែរកម្ពុជាក្រមសូមប្រគេនដំណឹងដល់សមាជិកគ្រប់ព្រះអង្គឲ្យបានជ្រាបថាការជ្រើសរើសសម្មនានិស្សិតតំបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅប្រទេសថៃនៅឆ្នាំ2017នេះចំនួន15ព្រះអង្គអាស្រ័យហេតុនេះប្រសិនបើសមាជិកអង្គណាមានបំណងចង់និមន្តទៅសិក្សានៅប្រទេសថៃសូមនិមន្តមកចុះឈ្មោះនៅទីស្នាក់ការកណ្ដាលនៃសម្ព័ន្ធសម្មនានិស្សិតនិស្សិតខ្មែរកម្ពុជាក
ីភ្នំពេញចាប់ផ្ដើមទទួលពាក្យពីថ្ងៃប្រកាសដំណឹងរហូតដល់ថ្ងៃទី15ខែមីនាឆ្នាំ2017លក្ខខណ្ឌនៃការជ្រើសរើស1នៅប្រទេសជាណាចក្រកម្ពុជាត្រូវមានសញ្ញាបត្រឬសញ្ញាបត្របណ្ដាអាសន្នមធ្យមសិក្សាទុតិយភូមិប្រតិបត្តិបន្ទូនិងឆាយាឬសង្ឃាដីកា2នៅកម្ពុជាក្រមត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិខ្មែរឬថ្នាក់ទី12វៀតណាមប្រតិបត្តិបន្ទូនិងឆាយាឬសង្ឃាដីការាជធានីភ្នំពេញថ្ងៃទី5ខែកុម្ភៈឆ្នាំ2017សម្ព័ន្ធសាមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រមប្រធានហដ្ឋលេខានន្ត្រាភិក្ខុស៊ឿនសុផារិនចាលំដាប់តទៅនេះនាងខ្ញុំថាច់មេតាលោកស៊ឿនថៃធុននិងនាងសុចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិខំហ្វ្រែលរកឃើញភាពអវិជ្ជមានមួយចំនួនរបស់រដ្ឋសភាកម្ពុជាឆ្នាំទី3នៃនីតិកាលទី5គណៈកម្មការធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel បានចេញសេចក្តីប្រកាសព័ត៌មានមួយដោយអះអាងថារកឃើញភាពអវិជ្ជមានមួយចំនួនរបស់រដ្ឋសភាកម្ពុជានៅឆ្នាំទី3នៃរដ្ឋសភានីតិកាលទី5កន្លងទៅភាពអវិជ្ជមានទាំងនោះរួមមានការអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលធ្វើឡើងដោយគណៈបកកណ្ដាលអំណាចការបើកផ្លូវរបស់តំណាងរាគណៈបកកណ្ដាលអំណាចឲ្យអាជ្ញាធរចោទប្រកាន់ចាប់ខ្លួនឃាត់ខ្លួននិងឃុំខ្លួនតំណាងរាគណៈបកប្រឆាំងរួមទាំងការថយចុះចំនួនតំណាងរាបញ្ចេញមតិក្នុងការពិភាក្សាអនុម័តច្បាប់និងបរិមាណនៃការបញ្ចេញមតិនៅក្នុងកិច្ចប្រជុំរបស់រដ្ឋសភាយ៉ាងណាក៏ដោយអ្នកនាំពាក្យរដ្ឋសភាអះអាងថារដ្ឋសភានៃនីតិកាលទី5គឺអនុវត្តទៅតាមច្បាប់នៅក្នុងសេចក្តីប្រកាសព័ត៌មានស្តីពីការសង្កេតរដ្ឋសភានិងតំណាងរាស្ត្រឆ្នាំទី3នៃនីតិកាលទី5របស់ Confrel បញ្ជាក់ថាប្រសិទ្ធភាពរបស់រដ្ឋសភាត្រូវបានទម្លាក់ពិសេសក្រុមមតិភិជ្រើនដែលកាន់អំណាចបានបំពេញដល់អភ័យឯកសិទ្ធិរបស់តំណាងរាស្ត្របកប្រឆាំងនិងបន្ថយតួនាទីរបស់តំណាងរាស្ត្រគណៈបកប្រឆាំងព្រមទាំងការលុបចោលឋានៈដឹកនាំតំណាងរាស្ត្រនិងប្រធានក្រុមមតិភិតិចស្របពេលជាមួយគ្នានេះ Confrel តាមរយៈសេចក្តីប្រកាសព័ត៌មានដដែលរកឃើញទៀតថាបន្ទាប់ពីពហិការមិនចូលរួមកិច្ចប្រជុំក្នុងរដ្ឋសភាពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនៅពាក់កណ្ដាលឆ្នាំ2016គឺក្រោយការវាយដំអ្នកតំណាងរាស្ត្រខ្លួនពីររូបនៅមុខរដ្ឋសភាការអនុម័តសេចក្តីព្រាងច្បាប់នានាគឺมันមានការពិភាក្សាសួរដេញដោលផុសផុលដោយពេលមានការចូលរួមប្រជុំពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនោះទេយ៉ាងណាក៏ដោយលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាវិញបានលើកឡើងថារដ្ឋសភានៅនីតិកាលទី5បានអនុម័តទៅតាមច្បាប់ហើយគណៈបកសង្គ្រោះជាតិឯណោះវិញទេដែលបោះបង់យន្តការរដ្ឋសភាតាមរយៈការមិនចូលប្រជុំសភាជាដើមរបាយការណ៍របស់ Confrel ដែលចេញផ្សាយកាលពីម្សិលមិញបញ្ជាក់ទៀតថាសកម្មភាពរបស់គណៈកម្មការជំនាញរបស់រដ្ឋសភានៅក្នុងឆ្នាំទី3នេះមានការថយចុះបើធៀបទៅនឹងឆ្នាំ2015កាលពីឆ្នាំ2015គណៈកម្មការជំនាញនៃរដ្ឋសភាបានធ្វើសកម្មភាពសរុបចំនួន105លើកក៏ប៉ុន្តែនៅក្នុងឆ្នាំ2016មានតែ100លើកតែប៉ុណ្ណោះព្រមជាមួយគ្នានេះចំនួនសន្ទនារបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក៏ត្រូវបានអង្គការ Confrel រកឃើញទៀតថាមានការធ្លាក់ចុះខណៈដែលការសន្ទនារវាងគណៈបកទាំងពីរនៅក្នុងរដ្ឋសភាក៏មិនបានពេញលេញដូចគ្នានេះបើតាមអង្គការ Confrelបាទទោះបីជាយ៉ាងណាក៏ដោយសកម្មភាពចោះមូលដ្ឋានរបស់តំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមានការកើនឡើងគួរឲ្យកត់សម្គាល់ខណៈដែលការបោះឆ្នោតកំពុងខិតជិតមកដល់នៅក្នុងនោះមានតំណាងរាស្ត្រ10រូបដែលសកម្មជាងគេ
đôi đầm nắng riêng chùm nôn bàm bì rụp mọc bì kênh nạp bạc sân cửa chiết, nâng bày rụp mọc bì kênh nạp bạc bà chìa dân Campuchia. Bà tụ bày chia sẽ cầm một phép xa rộp rộp bọt nẹ đầm nắng riêng đang mù lật hàn miên chùm nôn trang có bật mến. Phần tay cả bà chạy bạc nâng cả cài bật vấn chìa tế khăn nông này ra sắp phía đầm bày bóng kráp tiệp sân cót nâng sật châm phua. Nẹ đầm nắng riêng kênh nạp bạc bà chàng bán nôn mộng nơi cài thay lệ cho bà sắp phía bà ra sắp phía nâng tùm lệ cả anu vật cột nè dô máy, cột cả bà chìa thập bật tay sẽ rây bẹ hụt phá nâng ni tệ rốt nơi Campuchia. ប្រធានាធិបតីរុស្ស៊ីប្រចាំយូអិនលោកវីតាលីឈូគីនស្លាប់ភ្លាមៗនៅទីក្រុងញូវយ៉កក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាប្រធានាធិបតីរុស្ស៊ីប្រចាំអង្គការសហប្រជាជាតិលោកវីតាលីឈូគីនបានស្លាប់ភ្លាមៗនៅថ្ងៃនេះប៉ុន្តែពុំបានផ្ដល់ព័ត៌មានលម្អិតនោះឡើយអំពីមូលហេតុនៃការស្លាប់របស់អ្នកការទូតរូបនេះនោះទេនេះដែលយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP ក្រសួងការបរទេសរុស្ស៊ីបាននិយាយក្នុងសេចក្តីប្រកាសព័ត៌មានមួយថាតំណាងអចិន្ត្រៃយ៍រុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិលោកវីតាលីឈូគីន បានស្លាប់ភ្លាមៗនៅទីក្រុងញូវយ៉កនៅថ្ងៃទី21ខែកុម្ភៈនេះក្រសួនការបរទេសរុស្ស៊ីបាននិយាយថាលោកឈូគីនបានស្លាប់នៅមួយថ្ងៃមុនខួបកំណើតហកសប្រាំឆ្នាំរបស់លោកហើយក្រសួនការបរទេសរុស្ស៊ីបានចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសាររបស់លោកឈូគីនបានកាន់តួនាទីនេះចាប់តាំងពីឆ្នាំ2006ប៉ុន្តែមុននឹងកាន់តួនាទីនេះលោកធ្លាប់បម្រើការជាប្រេសិដ្ឋប្រចាំប្រទេសកាណាដា បេសិកនិងតំណាងពិសេសសម្រាប់ជជែកពីបញ្ហាប្រទេសយូហ្គោស្លាវីលោកប្រយុទ្ធចេញបញ្ជាបោះសម្អាតអំពើពុករលួយក្នុងជួរប៉ូលីនាយករដ្ឋមន្ត្រីថៃលោកឧត្តមសេនីយ៍ប្រយុទ្ធចន្ទ្រោចាបានចេញបញ្ជាដើម្បីធានាតម្លាភាពនិងទប់ស្កាត់បាក់ពុកនិយមក្នុងការតែងតាំងប៉ូលីនិងតម្លើងតួនាទីក្នុងជួរប៉ូលីលោកប្រយុទ្ធចេញបញ្ជានេះដោយប្រើអំណាចពិសេសដែលផ្ដល់ឲ្យមេត្រា 41នៃរដ្ឋធម្មនុញ្ញបណ្ដោះអាសន្
ានករណីទិញតំណែងច្រើនក្នុងជួរមន្ត្រីប៉ូលីសប្រមុខរដ្ឋាភិបាលយោធាថៃប្រយុទ្ធច័ន្ទអូចាក៏បានប្រើអំណាចពិសេសចេញបញ្ជាថ្មីមួយដើម្បីលុបបំបាត់អំពើពុករលួយក្នុងស្ថាប័ននេះក្នុងនាមជាប្រធានក្រុមប្រឹក្សាជាតិដើម្បីសន្តិភាពនិងសណ្តាប់ធ្នាប់លោកប្រយុទ្ធចង់បានតម្លាភាពក្នុងការតែងតាំងក្នុងអង្គភាពប៉ូលីសគ្រប់ថ្នាក់ទាំងអស់ក៏ដូចជាជៀសវាងបាក់ពួកនិយមផងដែរបើតាមកាសែតបាងកកភោបាត់បញ្ជាលេខ7ថ្ងៃទី20ខែកុម្ភៈដែលចុះនៅក្នុងរាជកិច្ច256សាលាក្នុងការគ្រប់គ្រងថៃមានអំណាចជាតិថៃតែងតាំងមន្ត្រីប៉ូលីសប៉ុន្តែដំណើរការនិងលក្ខខណ្ឌផ្សេងៗមួយចំនួននឹងត្រូវអនុវត្តដំណើរគ្នាដើម្បីធានាយុត្តិធម៌និងគ្មានអំពើពុករលួយក្នុងការតែងតាំងនិងដំឡើងតំណែងមិនតែប៉ុណ្ណោះអង្គភាពប៉ូលីសគ្រប់ថ្នាក់ក៏ត្រូវបង្កើតគណៈកម្មាធិការមួយដើម្បីពិនិត្យលើការតែងតាំងនេះដែរលើសពីនេះទៅទៀតបាត់បញ្ជាខាងលើក៏ណែនាំឲ្យមេប៉ូលីសជាតិបង្កើតគណៈកម្មាធិការស្រដៀងគ្នានេះនៅការិយាល័យប៉ូលីសជាតិដើម្បីពិនិត្យការងារតែងតាំងនៅការិយាល័យរបស់ខ្លួនហើយមន្ត្រីទាំងអស់ដែលត្រូវបានតែងតាំងអាចត្រូវដាក់តំណែងវិញបើរកឃើញថាពួកគេមិនស័ក្តិសមនឹងតំណែងថ្មីរបស់ខ្លួនក្នុងករណីមានការពាក់ព័ន្ធករណីពុករលួយស្នងការប៉ូលីសនៃអង្គភាពនោះត្រូវរាយការណ៍ទៅថ្នាក់លើរបស់ខ្លួនដើម្បីបើកការស៊ើបអង្កេតយោងតាមប័ណ្ណបញ្ជាដដែលលោកប្រយុទ្ធក៏បានបង្កប់ឲ្យគណៈកម្មការប្រចាំអង្គភាពពុករលួយវិស័យសាធារណៈបង្កើតកន្លែងទទួលបណ្ដឹងបន្ថែមទៀតទាក់ទងករណីពុករលួយក្នុងការតែងតាំងតំណែងថ្មីជាមួយគ្នានេះប៉ូលីសជាតិថៃក៏ត្រូវទទួលបន្ទុកការពារសក្តិនិងអ្នកផ្ដល់ដំណឹងបន្ទាប់ពីការស៊ើបអង្កេតលើពីបណ្ដឹងចាប់ផ្ដើមម្ចាស់បណ្ដឹងក៏អាចស្នើឲ្យប្រធានសន្តិភាពនិងសណ្ដាប់ធ្នាប់ប្រទេសការងារមន្ត្រីប៉ូលីសសង្ស័យទៅធ្វើការកាត់លែងផ្សេងអំឡុងពេលស៊ើបអង្កេតទៀតផងប៉ូលីសជាតិថៃនឹងមានពេល60ថ្ងៃដើម្បីពិនិត្យគោលការណ៍កែតម្រូវស្ថាប័នប៉ូលីសនិងបញ្ជូនទៅកាន់នាយករដ្ឋមន្ត្រីបន្តទៀតអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះបាត់បញ្ជាថ្មីកែប្រែស្ទើរទាំងស្រុងពីដំណើរការចាស់ដែលគណៈកម្មការប៉ូលីសដឹកនាំដោយឧបនាយករដ្ឋមន្ត្រីប្រវិតវង្សសវណ្ណជាអ្នកទទួលខុសត្រូវផ្ដាច់មុខលើការតែងតាំងមន្ត្រីប៉ូលីសនោះហើយបញ្ជាថ្មីនេះក៏ដូចជាផាត់ចោលតួនាទីតែងតាំងប៉ូលីសរបស់គណៈកម្មការនេះតែម្ដងកំពុងប្រដាប់អាវុធម៉ាឡេស៊ីការពារទីកន្លែងដំកល់សពលោកគឹមចុងណាមនៅមន្ទីរពេទ្យនៅក្នុងប្រទេសម៉ាឡេស៊ីសពលោកគឹមចុងណាម
đại chỉ bong pro mặt đài tịt tấy robot lục kim trung ổn cung pung treo ban rót âm nhạc Malaysia bên tàu rẽ xả tốc nơi lần còn lại đâm cỏ sắp khănong muốn tịt pet muối thật khănong tịt krong Kuala Lumpur nia pro lâm sáng sáng thay ông kia tìm một hai mùi cùng phe ní rót âm nhạc Malaysia ban bên chun cầm lang pro đáp avut mùi krom ban cho khănong parivan muốn tịt pet đam bay cà phê sắp lục kim trung nam វត្តមានកម្លាំងប្រដាប់អាវុធម៉ាឡេស៊ីក៏ដោយសារមានព័ត៌មានលេចឮថាកូនប្រុសរបស់សពលោកគីមចុងណាមបានទៅម៉ាឡេស៊ីដើម្បីទាមទារយកសពឪពុករបស់ខ្លួនគឺនៅព្រលឹមស្រាងៗព្រឹកថ្ងៃអង្គារទី21មួយកុម្ភៈនេះដែលគេឃើញមានក្បួនរថយន្តចំនួន4គ្រឿងបិទកញ្ចក់ខ្មៅបានបោះចូលក្នុងមន្ទីរពេទ្យដែលមានរក្សាទុកសពលោកគីមចុងណាមក្បួនរថយន្តទាំង4គ្រឿងត្រូវបានការពារយ៉ាងតឹងរ៉ឹងពីកម្លាំងពិសេស ម៉ាឡេស៊ីប្រមាណជាសាមសិបនាក់តែគេមិនអាចដឹងថាតើជាក្បួនរថយន្តដឹកនរណាទេអ្វីដែលគេដឹងប្រភពព័ត៌មានពីទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ម៉ាឡេស៊ីនិងកាសែតក្នុងស្រុកមួយចំនួនឲ្យដឹងថាលោកគីមហានសុលដែលជាកូនប្រុសរបស់សពលោកគីមចុងណាមបានចេញពីទឹកដីម៉ាកាវទៅដល់ទឹកដីម៉ាឡេស៊ីកាលពីយប់ថ្ងៃច័ន្ទទី20កុម្ភៈក្នុងគោលដៅទាមទារយកសពឪពុកខ្លួន តែពេលនេះនៅមិនទាន់មានព័ត៌មានណាមួយដែលអាចបញ្ជាក់ពីវត្តមានលោកគីមហានសុលនៅលើទឹកដីម៉ាឡេស៊ីទេសូមរំលឹកជូនឡើងវិញថាចិត្តដប់ថ្ងៃក្រោយឃាតកម្មសម្លាប់លោកគីមចុងណាមនៅប្រលានយន្តហោះក្នុងទីក្រុងកូឡាឡាំពួរក្នុងថ្ងៃទី13កុម្ភៈមកទីក្រុងព្យុងយ៉ាងបន្តទទូចសូមឲ្យទីក្រុងកូឡាឡាំពួរបញ្ជូនសពលោកគីមចុងណាមទៅឲ្យខ្លួន នឹងបានជំទាស់នឹងការធ្វើកសោយវិច័យតែម៉ាឡេស៊ីមិនព្រមនឹងបញ្ជាក់ជាថ្មីថាដរាបណាក្រុមគ្រួសារសពលោកគីមចុងណាមមិនយកADNទៅផ្ទៀងផ្ទាត់ជាមួយADNរបស់សពទេនោះម៉ាឡេស៊ីមិនអនុញ្ញាតឲ្យយកសពលោកគីមចុងណាមចេញទេនៅថ្ងៃច័ន្ទទី20កុម្ភៈលោកកាងជុលឯកអគ្គរដ្ឋទូត កូរ៉េខាងជើងប្រចាំម៉ាឡេស៊ីបានយល់ឃើញថាការសុំយកADNពីក្រុមគ្រួសារសពលោកគីមចុងណាមជារឿងមិនទំនងនឹងថាស្ថានទូតមានសិទ្ធិយកសពជនជាតិខ្លួនដែលមានកាន់លិខិតឆ្លងដែនផ្លូវការទន្ទឹមនឹងគ្នាលោកកាងជុលបានចោទការស៊ើបអង្កេតរបស់ម៉ាឡេស៊ីថាមានលក្ខណៈនយោបាយតែលោករដ្ឋមន្ត្រីការទូតម៉ាឡេស៊ីបានឆ្លើយបកវិញថាការចោទរបស់មន្ត្រីការទូតកូរ៉េខាងជើងរូបនេះ គ្មានមូលដ្ឋានច្បាស់លាស់នឹងជាការប្រមាថប្រធានាធិបតីនៅកម្ពុជាចាប់ពីពេលនេះពលរដ្ឋមានអំណាចជាម្ចាស់ប្រទេសវិញហើយប្រធានាធិបតីថ្មីនៃប្រទេសកម្ពុជាដែលបានស្បាត់ចូលកាន់តំណែងបានថ្លែងទៅកាន់វងមហាជនរាប់ម៉ឺននាក់បាននិយាយប្រាប់ពលរដ្ឋរបស់ខ្លួនថាចាប់ពីថ្ងៃនេះតទៅពលរដ្ឋគឺជាម្ចាស់ប្រទេសវិញហើយលោកអាដាម៉ាបារ៉ូបានស្បាត់ចូលកាន់តំណែងជាផ្លូវការរបស់លោកដែលធ្វើឡើងនៅឯពហុកីឡដ្
វត្តិសាស្ត្រនេះពលរដ្ឋកម្ពុជាជាច្រើនប៉ុណ្ណេះបានសប្បាយរីករាយដោយម្នាក់ម្នាក់សង្ឃឹមថាមានដឹកនាំថ្មីរបស់ខ្លួនដែលសន្យាមិនកាន់អំណាចបដិការនេះនឹងធ្វើឲ្យប្រទេសកម្ពុជាមានការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រកបដោយសមធម៌ជាមួយនឹងពលរដ្ឋសប្បាយរីករាយដោយអធិកអធមនេះលោកបារ៉ូដែលមើលទៅមានមោទនភាពយ៉ាងខ្លាំងថាណាជាប្រធានាធិបតីទី3នៃប្រទេសក្រីក្រមួយនេះបានថ្លែងថាឱកាសនេះគឺជាជ័យជំនះសម្រាប់ប្រជាធិបតេយ្យដែលបរតកាបៀបានរងចាំ22ឆ្នាំមកហើយលោកបានថ្លែងទៀតថានៅសប្តាហ៍នេះអ្នកទស្សនយោបាយទាំងអស់នឹងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញប៉ុន្តែលោកទទូចឲ្យបរតកាបៀអត់អន់គ្នាសាមគ្គីគ្នាក្នុងក្របលក្ខខណ្ឌនៃការងារឯកភាពជាតិតែមួយប្រយោគដែលលោកអាដាម៉ាបារូបានប្រើពាក្យចងក្រោយលាបរតក្នុងពេលទៅកាន់វិមានប្រធានាធិបតីវិញនោះគឺពាក្យថាកាបៀមានតែមួយជាតិមានតែមួយបរតមានតែមួយគឺបរតកាបៀជាការពិតអាដាម៉ាបារ៉ូបានសម្បត្តិចូលកាន់តំណែងម្ដងរួចហើយកាលពីថ្ងៃទី19ខែមករានៅស្ថានទូតយ៉ាំប៊ីប្រចាំនៅប្រទេសសេនីហ្កាល់ទីដែលលោកច្រកនៅទីនោះខណៈអតីតប្រធានាធិបតីយ៉ាយ៉ាឆាមេសចូលកាន់កាប់វិមានប្រធានាធិបតីប្រទេសយ៉ាំប៊ីដែលទទួលបានឯករាជ្យពីអាណានិគមអង់គ្លេសនៅឆ្នាំ1965មានប្រធានាធិបតីស្រាវជ្រាវតែ3លើកតែប៉ុណ្ណោះរាប់ទាំងលោកអាដាម៉ាបារ៉ូផងដែរចំណែកឯលោកឆាមេសដែលកាន់អំណាច22ឆ្នាំគឺលោកបានឡើងកាន់អំណាចតាមរយៈរដ្ឋប្រហារឆ្នាំ1994លោកឆាមេសបានអនុញ្ញាតឲ្យមានការបោះឆ្នោតដែរប៉ុន្តែស្ថាប័នរៀបចំការបោះឆ្នោតប្រទេសនេះជាឧបករណ៍របស់លោកបន្ទាប់ពីមានការកែតម្រង់ការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃទី1ធ្នូឆ្នាំ2016ជាជំនះបានទៅលើមេដឹកនាំបកប្រឆាំងគឺលោកអាដាម៉ាបារ៉ូ
លោកប៉ារ៉ូបានចូលកាន់តំណែងនេះដោយសារតែអន្តរាគមន៍ពីសមាជិកកងទ័ពនៃសហភាពអាហ្វ្រិកខាងលិចដែលបានចូលបណ្តេញលោកឈីម៉េះពីវិមានប្រធាននាយកបតីកាលពីថ្ងៃទី21ខែមករាកងទ័ពចម្រុះជាតិសានីដឹកនាំដោយប្រទេសសេណេហ្កាល់ដែលមានការគ្រប់គ្រងដោយអង្គការសហប្រជាជាតិ លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា